សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយថ្ងៃនេះអញ្ចឹងថ្ងៃនេះគ្រូនឹងលើកយកអឺទៅអឺលើកយកខ្លឹមសារមួយនៅក្នុងថ្នាក់ទី9របស់យើងនិយាយអំពីផលគុណកន្សោមពេជ្ជគណិតអញ្ចឹងថ្ងៃនេះគ្រូនឹងលើកយកសំណួរមួយចំនួនតាក់ទងមួយខ្លឹមសារនេះណាសំណួរទី1ដែលគ្រូលើកយកមកតាក់ទងមួយខ្លឹមសារនេះសួរថាតើការកណនាមួយណាដែលត្រឹមត្រូវ ចឹងគ្រូលើកយកការកណនាចំនួន4មកបងប្អូនពិនិត្យមើលហើយបងប្អូននាំគ្នាពិនិត្យមើលការកណនាហ្នឹងតើការកណនាមួយណាដែលបងប្អូនគិតថាជាការកណនាដែលត្រឹមត្រូវចឹងគ្រូទុកពេលឲ្យបងប្អូនរយៈពេល30វិនាទីដើម្បីស្វែងរកចម្លើយដែលបងប្អូនគិតថាគឺជាការកណនាមួយដែលត្រឹមត្រូវតាមក្បួនគណិតវិទ្យារបស់យើងតោះចឹងចាប់ផ្ដើមមកគ្នា តោះឥឡូវយើងអស់ពេលហើយអញ្ចឹងបងអូនជ្រើសបានជ្រើសចម្លើយហើយណាអញ្ចឹងចាប់ដើមមកផ្ទៀងផ្ទាត់ជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយកណាបងណាអញ្ចឹងអបអរសាទរចំពោះបងអូនដែលឆ្លើយចម្លើយកអញ្ចឹងសោកស្ដាយដែរចំពោះបងអូនដែលឆ្លើយចម្លើយកខនិងខប៉ុន្តែកុំបាក់ទឹកចិត្តអីណាអញ្ចឹងយើងនឹងព្យាយាមឆ្លើយសំណួរបន្តទៀតណាដើម្បីឲ្យយើងដឹងថាយើងនៅមានចំណុចខ្វះខាតអ្នកដែលឆ្លើយមិនទាន់ត្រឹមត្រូវអញ្ចឹងមុននឹងចាប់ផ្ដើមបញ្យល់ថាហេតុអីបានជាចម្លើយមួយណាត្រូវមួយណាមិនត្រឹមត្រូវឥឡូវយើងនាំគ្នាមកមើលរំលឹកទិសដីយើងខ្លះៗសិននៅក្នុងការហៅធាតុរបស់កន្សោមពេជ្ជគណិតអញ្ចឹងកាលណាយើងឃើញកន្សោមបែបនេះបងអូនត្រូវយល់ណាកន្សោមបែបនេះកន្លែងនេះអត់ឃើញមានប្រមាណវិធីបងអូនដឹងហើយនឹងហៅប្រមាណវិធីអីប្រមាណវិធីគុណអញ្ចឹងចន្លោះពីកន្សោមមួយគុណនឹងកន្សោមមួយគេហៅវាថាអីទាំងអស់គ្នាកាលណាយើងយកកន្សោមមួយគុណនឹងកន្សោមមួយទៀតអញ្ចឹងកន្សោមនេះមួយគេហៅអីគេហៅវាថាកតាណាអញ្ចឹងបងត្រូវចាំពាក្យថាកតាមួយម៉ាត់ហ្នឹងគឺនិយាយអំពីកន្សោមពេជ្ជគណិតណាដែលវាជាប់ទៅប្រមាណវិធីគុណអញ្ចឹងកន្សោមមួយគេហៅមួយកតាកន្សោមមួយទៀតគេហៅមួយកតាទៀតអញ្ចឹងកតានេះគឺជាឯកធាចំណែកកតានេះគឺជាទ្វេធាណាបងរៀននាទី8ហើយទ្វេធាគឺមាន2តួឯកធាមាន1តួណាចំណែកនៅក្នុងទ្វេធានេះក៏គេមានធាតុត្រូវហៅដែរគេហៅពាក្យមួយទៀតដែលបងអូនតែនិយមនោះគេហៅវាថាតួអញ្ចឹងកាលណាយើងលើពាក្យថាតួបងអូនត្រូវយល់គឺគេហៅនៅក្នុងកន្សោមមួយណានៅក្នុងកន្សោមមួយកាលណាមានឯកធាច្រើនចាប់ពី2ឡើងទៅវាកើតចេញជាតួឲ្យតែវាមានប្រមាណវិធីបូកនេះប្រមាណវិធីបូកបូកឬក៏ដកអញ្ចឹងគេចាប់ផ្ដើមហៅឯកធានីមួយៗហ្នឹងគេហៅវាថាតួណាអញ្ចឹងតួហើយនឹងកតាហៅខុសគ្នាទៅតាមប្រមាណវិធីកតាគេនិយាយអំពីផលគុណកន្សោម2ឬច្រើនអញ្ចឹងកន្សោមនីមួយៗគេហៅកតាចំណែកតួគឺនិយាយពីផលបូកឬផលដកនៃកន្សោមមួយឬច្រើនអញ្ចឹងកន្សោមនីមួយៗគេហៅវាថាតួអញ្ចឹងពេលដែលគ្រូហៅតួហៅកតាហ្នឹងបងអូនត្រូវចាប់ឲ្យតាន់កន្លែងហ្នឹងយ៉ាត់ចាប់អត់តាន់ណាណាអញ្ចឹងយើងមកមើលមូលហេតុថានេះបានសំណួរកខសំណួរខខសំណួរខហ្នឹងក៏ខដែរចឹងសំណួរកមិនត្រឹមត្រូវព្រោះគុណពន្លាតមិនបានគ្រប់តួកតាក្នុងកតាទី2អញ្ចឹងបងមើលការគុណរបស់គេគេយក 2x ការ៉េគុណនឹង 3x អញ្ចឹងវាបាន 6x គីបត្រូវរបស់គេហើយប៉ុន្តែគេភ្លេចគិតភ្លេចគុណជាមួយនឹង1ឃើញទេវានៅ1ដដែលអត់បានគុណ 2x ការ៉េគុណជាមួយ1នេះទេណាអញ្ចឹងកាលណាគុណបងគុណបែបនេះអត់ត្រឹមត្រូវទេត្រូវគុណឲ្យបានគ្រប់តួរបស់វាចឹងទី2មិនត្រឹមត្រូវដោយសារអីបងពិនិត្យមើលមិនត្រឹមត្រូវដោយសារអីគាត់គុណយ៉ាងម៉េចបានចេញចម្លើយមកបាន2គីបដក12វិញគឺគាត់យក 2x ការ៉េគុណជាមួយ x នេះបាន 2x គីបត្រូវរបស់គាត់តោះមកគាត់យកបូក3គុណជាមួយនឹងដក4នេះចេញដក12របស់គាត់ចឹងគុណបែបនេះក៏អត់ត្រូវដែរមិនមែនយកអានេះគុណអានេះហើយអានេះគុណអានេះថាត្រឹមត្រូវទេចឹងវិធីគុណបែបហ្នឹងក៏មិនត្រឹមត្រូវដែរអញ្ចឹងបើមានប្អូនណាធ្លាប់គុណបែបហ្នឹងសូមប្រយ័ត្នសូមកែទាំងអស់គ្នាណាកែចាប់ពីថ្ងៃហ្នឹងទៅចឹងគុណបែបនេះវាអត់បានគ្រប់តួទេណាយើងគុណតែតួមុខមួយតួមុខតួក្រោយនិងតួក្រោយហ្នឹងគុណបែបហ្នឹងមិនមែនជាប្រមាណវិធីគុណកន្សោមពេជ្ជគណិតត្រឹមត្រូវទេយើងទៅមើលសំណួរខុសទី4 សំណួរខមិនត្រឹមត្រូវព្រោះគុណអថេនិងអថេមិនបានត្រឹមត្រូវចឹងអថេនិងអថេគុណបានត្រឹមត្រូវយ៉ាងម៉េចចឹងអានេះត្រូវគុណ x គីបជាមួយនឹង 3x ការ៉េចឹងគាត់គុណទៅបាន 3x ស្វ័យគុណ6មិនទៅស្វ័យគុណ6គាត់គិតមិនប្រហែលជាគាត់យកនិច្ចសន្នហ្នឹងគុណនិច្ចសន្នហ្នឹងដែរចឹងរបៀបគុណអថេនិងអថេគេយកនិច្ចសន្នបូកនិច្ចសន្នមិនមែនយកនិច្ចសន្នគុណនិច្ចសន្នដូចកន្លែងនេះទេគឺនិច្ចសន្នបូកនិច្ចសន្នអានេះនិច្ចសន្ន3អានេះនិច្ចសន្ន2បូកចូលគ្នាបាន5មិនមែនបាន6ទេណាចឹងកន្លែងនេះក៏ខុសដែរប្រហែលជាគាត់យកនិច្ចសន្នគុណនិច្ចសន្នហើយបានឃើញបានឃើញ3នេះ3អានេះ1ណាអានេះត្រូវគុណចូលគ្នាយកនិច្ចសន្នបូកនិច្ចសន្នត្រូវស្វ័យគុណបានត្រូវស្វ័យគុណ5បានត្រឹមត្រូវចឹងយើងមកមើលក្បួនខ្នាតដែលត្រឹមត្រូវតើក្បួនខ្នាតគុណកន្សោមពីគណិតបែបណាដែលត្រឹមត្រូវតែមានទម្រង់បែបហ្នឹងចឹងគេប្រាប់យើងថាដើម្បីគុណពន្លាតកន្សោមពីគណិតគេត្រូវយកតួនីមួយនីមួយក្នុងកតាទី1គុណតួនីមួយនីមួយក្នុងកតាទី2បងអូនយកពាក្យនីមួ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 យគឺទាំងអស់ណានីមួយនីមួយហ្នឹងចឹងយកតួនីមួយនីមួយយកតួនេះណាយកតួនេះគុណជាមួយនឹងតួនេះគុណអស់ហើយបានចាប់ដើមយកតួនេះគុណជាមួយនឹងតួនេះបន្តទៀតចឹងយកគ្រប់តួនៅក្នុងកន្សោមទី1គុណជាមួយនឹងគ្រប់តួនៅក្នុងកន្សោមទី2បានជាប្រមាណវិធីគុណត្រឹមតាមត្រូវឥឡូវយើងគុណមើល 3x គុណជាមួយនឹង 4x ការ៉េបានប៉ុន្មាន 12x គីបណាពូមេគុណគុណនឹងមេគុណអថេគុណនឹងអថេចឹងបន្ទាប់មកវាអស់ហើយព្រោះនៅក្នុងកតាទី2វាមានតែមួយតួទេវាមានតែមួយកតួទេចឹងយើងគុណតែម្ដងអស់ហើយបន្ទាប់មកយើងយកតួទី2តួទី2នេះគុណចូលនៅក្នុងកតាទី2ដែរចឹងដក5គុណជាមួយនឹង 4x ការ៉េវាបានដក 20x ការ៉េចឹងបងប្អូនទៅចាំកន្លែងហ្នឹងដើម្បីគុណកន្សោមពីគណិតត្រូវយកគ្រប់តួនីមួយៗក្នុងកន្សោមទី1គុណនៅក្នុងគ្រប់តួនីមួយៗក្នុងកន្សោមទី2ចឹងយើងមកមើលសំណួរទី2ថ្ងៃនេះសំណួរទី2ថ្ងៃនេះគេសួរយើងតើការកណនាមួយណាដែលត្រឹមត្រូវចឹងគ្រូលើកយកការកណនាចំនួន4ណាការកណនានេះសុទ្ធតែលើកជាការ៉េទាំងអស់ណាលើកជាការ៉េទាំងអស់ចឹងវាចូលរូបមន្ត A ដក B លើកជាការ៉េទាំងអស់ចឹងបងប្អូនពិនិត្យមើលតើរូបតើការបញ្កណនាពន្លាតដោយប្រើរូបមន្ត A ដក B លើកជាការ៉េមួយណាដែលបងប្អូនគិតថាត្រឹមត្រូវត្រឹមត្រូវឥឡូវគ្រូទុកពេលរយៈពេល30វិនាទីដើម្បីឲ្យបងប្អូនជ្រើសរើសចម្លើយដែលបងប្អូនគិតថាគឺជាចម្លើយដែលគេកណនាត្រឹមត្រូវឥឡូវយើងចាប់ផ្ដើមមកគ្នាតោះឥឡូវយើងអស់ម៉ោងហើយអស់ម៉ោងហើយបងអូនមកជ្រើសរើសចម្លើយហើយណាអញ្ចឹងយើងមកទៀងទាត់ចម្លើយទាំងអស់គ្នាចម្លើយដែលត្រឹមត្រូវគឺចម្លើយខណាចម្លើយខអញ្ចឹងគូនឹងបញ្យល់អំពីរបៀបពន្លាតកន្សោមដែលវាចូលរូបមន្តណាចូលរូបមន្តទាំងអស់គ្នាអញ្ចឹងរូបមន្តដែលយើងប្រើជាចាំបាច់មានប្រមាណរូបមន្តពន្លាតរូបមន្តពន្លាតមានប្រមាណចាំបាច់ទាំងអស់គ្នានៅចាំហ៎រូបមន្តប្រើសម្រាប់ពន្លាតកន្សោមពីគណិតមានប្រមាណចាំបាច់ដែលយើងជួបញឹកញាប់បំផុតនោះគឺមានចំនួន7នេះញឹកញាប់ជាងគេគឺមាន a ដក b គុណនឹង a បូក b ត្រូវចេញ a ការ៉េដក b ការ៉េវាមាន a បូក b លើកជាការ៉េស្មើនឹង a ការ៉េបូក2ដង ab បូក b ការ៉េវាមាន a ដក b លើកជាការ៉េស្មើនឹង a ការ៉េដក2ដង ab បូក b ការ៉េវាមាន a បូក b លើកជាគីបស្មើនឹង a គីបបូក 3a ការ៉េ b បូក 3ab ការ៉េបូក b គីបវាមាន a ដក b លើកជាគីបស្មើនឹង a គីបដក 3a ការ៉េ b បូក 3ab ការ៉េដក b គីបវាមាន a ដក b គុណនឹង a ការ៉េបូក ab បូក b ការ៉េស្មើនឹង a គីបដក b គីបវាមាន a បូក b កតា a ការ៉េដក ab បូក b គីបស្មើនឹង a គីបបូក b គីបចឹងរូបមន្តទាំង7នេះជារូបមន្តដែលគេឧស្សាហ៍ជួបញឹកញាប់នៅក្នុងការពន្លាតកន្សោមពេជ្រគណិតឬក៏ការកណនាពន្លាតចំនួនទាំងឡាយនៅក្នុងគណិតជារបស់យើងចឹងរូបមន្តទាំងអស់នេះបងអូនត្រូវតែរក្សាទុកវានៅក្នុងខួរក្បាលណាចឹងបើបងអូនទាំងឡាយណាដែលមិនទាន់ចាំ បងអូនដឹងខ្លួនឯងហើយពេលដែលបងអូនកណនាគណិតវិទ្យាលំហាត់គណិតវិទ្យាគឺបងអូនកណនាអត់រលូនទេហើយនៅពេលដែលបងអូនស្ដាប់គ្រូបញ្យល់ក៏ស្ដាប់អត់សូវយល់ដែរដោយសារអីបងអូនអត់បានសេវរូបមន្តហ្នឹងនៅក្នុងគ្រូគូក្បាលទេណាអត់បានសេវអញ្ចឹងស្ដាប់ទៅដូចចាក់ទឹកលើក្បាលទាអញ្ចឹងស្ដាប់អត់សូវយល់អញ្ចឹងរូបមន្តទាំង7នេះសំខាន់ណាស់ក្នុងការពន្លាតកន្សោមនៅឬក៏ក្នុងការកណនាចំនួននៅក្នុងគណិតវិទ្យារបស់យើងអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅបងអូនណាដែលដឹងថាខ្លួនឯងអត់ទាន់ចាំរូបមន្តទាំង7នេះទេត្រូវកត់រូបមន្តហ្នឹងហើយហើយជាយាមណាសេវវានៅក្នុងគូក្បាលយើងនេះឲ្យចងចាំឲ្យបានល្អណាអត់មានអ្នកណាជួយយើងបានក្រៅពីខ្លួនឯងទេកន្លែងហ្នឹងណានៅក្នុងចំណេះដឹងចងចាំនេះគ្មានអ្នកណាជួយយើងបានក្រៅពីខ្លួនយើងទេត្រូវព្យាយាមចងចាំទាំងអស់គ្នាអញ្ចឹងយើងមកមើលលំហាត់យើងនេះគឺវាចូលរូបមន្តមួយណានេះគឺរូបមន្ត A ដក B លើកជាការ៉េអញ្ចឹងវាត្រូវស្មើនឹង A ការ៉េដក 2AB បូក B ការ៉េអញ្ចឹង A យើងប្រមាណ A យើង 4x អញ្ចឹងលើកជាការ៉េវាបាន 16x ការ៉េដក 2AB អញ្ចឹង2ដង AB អញ្ចឹង2គុណនឹង4បាន8 8គុណនឹង x បាន 8x 8x គុណនឹង b យើង2វាបាន 16x ដោយសារកន្លែងនេះដករូបមន្តត្រូវដកដែរបូកនឹង b ការ៉េអញ្ចឹង b យើងប្រមាណ b យើង2អញ្ចឹង2លើកជាការ៉េបានប៉ុន្មានទាំងអស់គ្នាបាន4ណាបាន4ចំណែកកនេះមានប្អូនមួយចំនួនច្រឡំមហាច្រឡំកន្លែងនេះច្រឡំច្រើនដែរដែលគ្រូអាសាជួបប្អូនប្អូនថ្នាក់ទី9ឬក៏ប្អូនទី10 11ហ្នឹងគ្រូបង្រៀនផ្ទាល់គឺគាត់ច្រឡំកន្លែងនេះគាត់ឃើញកន្លែងនេះល្អហ្មង A ដក B លើកជាការ៉េគាត់ចេញមកបាន A ការ៉េដក B ការ៉េឆ្វាច់អញ្ចឹងកន្លែងនេះអត់ត្រូវទេណាអញ្ចឹងមានប្អូនមួយចំនួនដែលដឹងខ្លួនឯងខុសកណនីខុសបែបនេះត្រូវតែកែចាប់ពីថ្ងៃហ្នឹងទៅណាចាប់កែទៅថ្ងៃហ្នឹងទៅចឹងយើងទៅមើលលំហាត់អនុវត្តទាំងអស់គ្នាណាសំណួរសួរថាតើការកណនីផលគុណកន្សោមពីគណិតហ្នឹងយើងអាចយកទៅប្រើអីបានក្នុងគណិតវិទ្យារបស់យើងចឹងនៅក្នុងលំហាត់គណិតវិទ្យាគេឲ្យយើងពន្លាតកន្សោមជាច្រើនបែបនេះនេះគ្រូលើកយកតែនៅក្នុងមេរៀនទី3នៅក្នុងមេរៀនទី3ថ្នាក់ទី9របស់យើងគឺកន្សោមពេញគណិតទេប៉ុន្តែវាក៏អាចយកទៅប្រើនៅក្នុងការពន្លាតចំនួនក៏បានដែរណាឲ្យទៅវាចូលរូបមន្តទាំង7ហ្នឹងហើយមួយទៀតបងអូនត្រូវចាំថាការកណនាផលគុណកន្សោមពេញគណិតគេអាចគុណបានពីរយ៉ាងសំខាន់សំខាន់ទី1គេគុណពន្លាតធម្មតាតែយើងគុណដូចនៅក្នុងសំណួរទី1ទី2គឺគេគុណពន្លាតដោយប្រើរូបមន្តចឹងបងអូនត្រូវចងចាំពិធីគុណពន្លាតបងអូនទៅពិនិត្យមើលរូបមន្តជាចាំបាច់លើកដំបូងសិនបើវាចូលរូបមន្តបងអូនត្រូវពន្លាតតាមរូបមន្តជាចាំបាច់ពីព្រោះរូបមន្តវាខ្លីក្នុងការពន្លាតណាចឹងដំបូងបងអូនទៅពិនិត្យមើលលំហាត់កមុនគេគេឲ្យយើងកណនាហើយពន្លាតកន្សោមកន្សោមនេះចឹងដូចគ្រូនិយាយមុនចឹងត្រូវពិនិត្យមើលរូបមន្តសិនតើវាចូលរូបមន្តអីអត់បើវាអត់ចូលទេចាំបងអូនគិតពន្លាតធម្មតាពន្លាតសាមញ្ញសាមញ្ញពន្លាតសាមញ្ញគឺយើងគុណពន្លាតគ្រប់តួនីមួយៗចូលតួនីមួយៗក្នុងកសោបន្ទាប់ដូចក្នុងសំណួរទី1ហ្នឹងណាចឹងបងអូនពិនិត្យមើលកន្លែងនេះចូលរូបមន្តអីអត់នេះចូលរូបមន្តអីអត់ចឹងមានបងអូនខ្លះគាត់អត់ចេះប្រើទេចេះប្រើថានឹងចូលរូបមន្តបងអូនឃើញនេះការ៉េអញ្ចឹងវាស្តៀងជាមួយនឹងរូបមន្ត a បូក b លើកជាការ៉េសំដៅ a បូក b លើកជាការ៉េអញ្ចឹងដល់យើងយកអានេះជាតួ a ទៅអានេះជាតួ b ទៅវាបាននេះគេ a បូក b លើកជាការ៉េអញ្ចឹងវាប្រើរូបមន្ត a បូក b លើកជាការ៉េស្មើនឹង a ការ៉េបូក 2ab បូក b ការ៉េអញ្ចឹងតួណាជាតួ a បងចាប់ផ្ដើមបបែកមកតួណាមិនតួនេះអញ្ចឹងមិនត្រូវតួនឹងលើកជាការ៉េនេះតាមរូបមន្តយើងបូកតួណាលើកជាការ៉េតួនឹងលើកជាការ៉េបូក2ដង AB 2ដង AB ណាអញ្ចឹង2គុណនឹង A A យើងអានេះគុណនឹង B យើងអានេះមិនគុណជាមួយ2បូក 2x បូក1គុណជាមួយនឹង x ដក3នេះជាតួ A នេះជាតួ B បូក B ការ៉េ B ការ៉េគឺតួក្រោយណាចំណែកខាងក្រោយបងអូនពិនិត្យមើលមានចូលរូបមន្តអីអត់កន្លែងនេះចូលរូបមន្ត A បូក B លើកជាការ៉េដែរប៉ុន្តែបងអូនត្រូវឆ្លាតបើបងអូនបបែកកន្លែងនេះទៅជា A បូក B លើជាការ៉េវាខុសអានេះបាត់ហើយតែបើបងអូនຕົកវាដូចអានេះដូចនេះបងអូនអាចកណនាធ្វើប្រហែលទីដកបានអញ្ចឹងកន្លែងនេះគ្រូអត់ពន្លាតវាដោយប្រើរូបមន្តទេគ្រូគាត់តែគុណសញ្ញាដកបញ្ចូលទៅវាបានដកអីវាបានដកកន្សោម 2x បូក1លើកជាការ៉េអានេះគុណសញ្ញាដកបញ្ចូលដែរមកវាបានដក x ដក3លើកជាការ៉េអ ចឹងបងអូនមើលកន្សោមនីមួយនីមួយមើលតួនីមួយមួយតួនេះតួនេះដូចគ្នាដូចហើយម្ដងដូចគ្នាទៀតអានេះលើកជាការ៉េមេគុណពីមុខមួយអានេះលើកជាការ៉េមេគុណពីមុខមួយអញ្ចឹងដកគ្នាអស់0តោះបងប្អូនមើលតួនេះនិងតួនេះដូចគ្នាអត់ដូចអត់ដូចអញ្ចឹងយើងដកគ្នាមកអានេះម្ដងអានេះម្ដងដកគ្នាមកអស់ដែរអញ្ចឹងវានៅសល់តើណានៅសល់តែតួនេះទេតោះមកយើងគុណពលាតទៀតមកព្រោះដោយសារវានៅជាប់ប្រមាណទីគុណទៀតអញ្ចឹងយើងចាប់ផ្ដើមគុណពលាត2កន្សោមនេះសិនលេខ2ទុកសិន2កតានេះណា2កតានេះគុណមកយើងគុណពលាតដែលប្រើអីពេលហ្នឹងអត់ចូលរូបមន្តទេយើងប្រើពលាតធម្មតាគុណគ្រប់តួនៅក្នុងកន្សោមទី1ចូលកន្សោមទី2ឥឡូវយើងចាប់ផ្ដើមយ៉ាងនេះគុណអានេះបានមក 2x គុណនឹង x 2x ការ៉េ 2x គុណនឹងដក3ដក 6x អស់ហើយណាចូលដល់តួលេខ1ម្ដង1គុណនឹង x បាន 1x 1គុណដល់3បានដល់3តោះមកយើងបូកណាបូកកន្សោមនៅក្នុងវងកញ្ចក់នេះសិនដោយសារយើងឃើញថាតួនេះតួនេះបូកដូចគ្នាយើងបូកសិនមកច្បាគុណ2បញ្ចូលពី 2x ការ៉េដក 5x ដក1គឺយើងយកដក 6x នេះបូកជាមួយនឹង x នេះវាបានដក 5x ចំណែក 2x ការ៉េដដែលដក3ដដែលគុណពលាតមក2គុណនឹង 2x ការ៉េបាន 4x ការ៉េ2គុណនឹងដក5បានដក 10x ណា2គុណនឹងដក 5x បានដក 10x 2គុណនឹងដក3វាបានដក5 6តោះមកយើងមើលតួនឹងមើលយើងអាចបូកគ្នាបានអត់អានេះតួមានអថេការ៉េដឺក្រេ2ដឺក្រេ1អានេះអត់មានដឺក្រេ0បូកគ្នាអត់បានទេណាខុសដឺក្រេអញ្ចឹងចម្លើយយើងប៉ុណ្ណឹងចប់លំហាត់កយើងទៅលំហាត់ខខខបងប្អូនពិនិត្យមើលទៅគឺជាផលគុណកន្សោមពេជ្រកណិតទៀតហើយមានជាប់រ៉ាឌីកាល់ផងហើយកន្លែងនេះបងប្អូនកុំឆ្ងល់គេដាក់លក្ខខណ្ឌ x ធំជាងឬស្មើ0នេះគេចង់បញ្ជាក់ថានៅក្នុងរ៉ាឌីកាល់នេះជាចំនួនវិជ្ជមានណាជាចំនួនវិជ្ជមានព្រោះនេះសិតតែបូកអញ្ចឹងបើសិនជា x យើងអវិជ្ជមានវាអាចចេញជាដកវិញអញ្ចឹងគេបញ្ជាក់កន្លែងហ្នឹងចង់បញ្ជាក់ថានៅក្នុងរ៉ាឌីកាល់របស់យើងនេះជាចំនួនវិជ្ជមានខ្លាចខុសលក្ខខណ្ឌអញ្ចឹងយើងត្រូវប្រើរូបមន្តអីទាំងអស់គ្នាគឺវាចូលរូបមន្ត a ដក b a បូក b បងប្អូនពិនិត្យមើលប៉ុន្តែថាចូលរូបមន្ត a ដក b a បូក b ចូលទេចូលរូបមន្តហ្នឹងអញ្ចឹងវាទៅជា a ការ៉េដក b ការ៉េអញ្ចឹងតួ a យើងប៉ុន្មានពេលហ្នឹងអាមុខនេះជាតួ a ស្មើហ្នឹងនឹងលើកជាការ៉េចុះតួ b យើងប៉ុន្មានតួ b អាក្រោយហ្នឹងណាអាក្រោយហ្នឹងជាតួ b ហើយណាតួ b អញ្ចឹងដក b ការ៉េអញ្ចឹងនេះទៅសំស្មើជាមួយនឹងសន្ទុះរ៉ាឌីកាល់សម្រួលបានណាអស់គ្នាសម្រួលបានហើយសម្រួលសន្ទុះរ៉ាឌីកាល់ជាមួយនឹងនិតសន្នមាននៅសល់តែរ៉ាឌីកង់ 2x បូក1ចំណែកនេះដូចគ្នាសម្រួលសន្ទុះរ៉ាឌីកាល់ជាមួយនឹងនិតសន្នវានៅសល់តែរ៉ាឌីកង់គឺ 3x បូកបូក2បន្ទាប់មកយើងលុបវងកញ្ចក់ចោលទៅអានេះសញ្ញាបូកពីមុខអត់ឃើញមានសញ្ញាសញ្ញាបូកលុបវងកញ្ចក់ទៅដដែលណាចំណែកអានេះលុបវងកញ្ចក់ដោយសារមានសញ្ញាដកពីមុខបងអូនត្រូវបដូរសញ្ញាទាំងអស់ណាបដូរសញ្ញាទាំងអស់ទៅជាអីទៅជា 3x ដក 3x ដកដក2ដក 3x ដក2តោះមកបងអូនយក 2x ដក 3x មកបានប៉ុន្មានបានដក x ណា1ដក2មកបានប៉ុន្មានដក1អញ្ចឹងយើងពិនិត្យមើលតួនឹងទៀតទៅបើយើងមិនអស់ចិត្តដក x ដក1យើងដកគ្នាបានទេមួយជាអថេមួយជាចំនួនចំនួនថេដកគ្នាបានទេណាមួយជាអថេមួយជាចំនួនថេដកគ្នាកើតទេអញ្ចឹងចម្លើយរបស់យើងគឺនៅកន្សោមប៉ុណ្ណឹងនេះជាកន្សោមពីគណិតចុងក្រោយដែលជាចម្លើយរបស់ប្រមាណវិធីគុណកន្សោម B នេះអញ្ចឹងយើងទៅមើលលំហាត់ C ចំណុចកហាត់ C ណាលំហាត់ C មើលទៅដូចជាយ៉ាងម៉េចមើលទៅដូចជាញញ៉ៃសម្បំពិបាកសម្បំប៉ុន្តែបងប្អូនអត់ចេះគុណប្រហែលជាពិបាកអញ្ចឹងដូចគ្រូនិយាយពីមុនអញ្ចឹងថាមើលសិនតើប្រហែលធីគុណនឹងចូលរូបមន្តអត់បើប្អូនអត់ចេះមើលទេចាប់ហ្មងចាប់គុណពលាតហ្នឹងគឺបែកញើសជោគហើយគាត់មើលអាញញ៉ៃសម្បើមណាបងប្អូនខ្លះគាត់ឃើញចឹងឈឺក្បាលក្របចោលបាត់ហើយចឹងស្ដាប់គ្រូណាស្ដាប់គ្រូទាំងអស់គ្នាត្រូវពិនិត្យមើលថាតើវាចូលរូបមន្តអីអត់មើលមើលរូបមន្តទាំង7មិញមានចូលរូបមន្តអីអត់បងអូនពិនិត្យមើលទាំងអស់គ្នាមើលគ្រូទុកពេលឲ្យគិតបន្តិចមើលមើលមានចូលរូបមន្តអីអត់អស់គ្នាពិនិត្យមើលនេះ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 គឺចូលរូបមន្ត A ដក B កតា A ការ៉េបូក AB បូក B ការ៉េអញ្ចឹងបងពិនិត្យមើលអានេះគាត់តែរឹសគីបទេដូចយើងចាត់ទុកថានឹងជា A ចុះហើយនេះគាត់តែរឹសគីបដូចគ្នាណាយើងចាត់ទុកវាជា B ចាត់ ទុកទាំងអស់ហ្នឹងឬគៀបទាំងអស់ហ្នឹងជា B មិនមែនចាត់ទុកអារ៉ាឌីកង់ខាងក្នុងហ្នឹងទេគឺទាំងអស់ហ្នឹងតែម្ដងបងខ្លះហីគ្រូនេះទៅសន3ទៅមិនក៏ថា B មិនមែន B អាហ្នឹង B គៀបមិនមែនទេច្រឡំគ្រូកុំច្រឡំណាយើងចាត់ទុកទាំងអស់នេះឬគៀបទាំងអស់នេះជា B ឬគៀបទាំងអស់នេះជាអីជា A អញ្ចឹងបានវាចេញតាមតម្រងរបស់វាឬគៀបទាំងអស់ហ្នឹងលើកជាអីលើកជាការ៉េហើយបានបូកឬគៀបទាំងអស់នេះ A គុណ B អញ្ចឹងកាលណាយើងយកអានេះគុណអានេះមិនរ៉ាឌីកង់គុណរ៉ាឌីកង់វាមិនចេញមកបានប៉ុណ្ណេះណាបូកជាមួយនឹងតួក្រោយគេគឺរឹសអីឬគីបលើកជាការ៉េឃើញឬគីបលើកជាការ៉េអញ្ចឹងវាត្រូវចេញអីវាត្រូវចេញ A គីបដក B គីប A គីបដក B គីបអញ្ចឹង A យើងប៉ុន្មានអរគ្នា A យើងគឺប៉ុណ្ណេះអូខេលើកជាគៀបដក B គៀបរូបមន្តយើងត្រូវ A គៀបដក B គៀបដក B គៀបចឹងទូ B យើងប៉ុន្មានគឺប៉ុណ្ណេះនេះជាទូ B នេះបងប្អូនតន់មកអញ្ចឹងយើងពិនិត្យមកនិទុសន្នហើយសន្ទុះរ៉ាឌីកាល់ស្មើគ្នាស្មើអញ្ចឹងបើស្មើយើងអាចចេញរ៉ាឌីកង់ខាងក្នុងបានអញ្ចឹងរ៉ាឌីកង់ចេញមកបានប៉ុន្មានរ៉ាឌីកង់យើងគឺ3 x ដក1ហ្នឹងហើយអាខាងក្នុងយើងហៅរ៉ាឌីកង់ដកតួទី2ចេញរ៉ាឌីកង់ដូចគ្នាមកដោយសារសន្ទុះរ៉ាឌីកាល់នេះហើយសន្ទុះរ៉ាឌីកាល់នេះហើយនឹងនិទុសន្ននេះស្មើគ្នាអញ្ចឹងយើងអាចចេញរ៉ាឌីកង់ខាងក្នុងនេះ 2x បូក1នេះ2រ៉ាឌីកាល់បានគឺ 2x បូកបូក1តមកបងអូនចាប់ដើមលុបវងកញ្ចក់ចោលទៅនេះដោយសារតែខាងក្នុងនេះអត់ឃើញសញ្ញាហ្នឹងគឺសញ្ញាបូកលុបអត់មានអីប្រែប្រួលទេគឺ 3x ដក1ដដែលចំណែកកន្សោមទី2នេះវាមានសញ្ញាដកពីមុខពេលដែលយើងលុបវងកញ្ចក់បងអូនត្រូវគុណសញ្ញាដកបញ្ចូលវាទៅជាដក 2x នេះគុណសញ្ញាដកបញ្ចូលវាទៅជាដកដក1ព្រោះដកគុណនឹងដកគុណនឹងបូក1ត្រូវចេញដកដក1តោះមកយើងបូកដកតួដែលដូចគ្នាមកតួដូចគ្នាដូចអថេណាដូចអថេនិងដូចនិទុសន្នណាដូចអថេនិងដូចនិទុសន្នអញ្ចឹងអានេះអថេ x និទុសន្ន1អានេះអថេ x និទុសន្ន1ដូចគ្នាមេគុណអានេះ3មេគុណនេះ2 3ដក2ឃើញប៉ុន្មានអស់គ្នាឃើញ x ណាចំណែកដក1ដក1នេះឃើញប៉ុន្មានដក2នេះជាចម្លើយរបស់ C នៅក្នុងលំហាត់កណាជាចម្លើយ C ចេញជាកន្សោមពីគណិតដែរគឺកន្សោម x ដក2យើងទៅលំហាត់ចុងក្រោយយើងទៅលំហាត់ចុងក្រោយគឺលំហាត់ D ណាលំហាត់ D មើលទៅរៀងស្មុគស្មាញតិចដែរច្រើនកតាណាមានមួយកតា1 2 3 4ចឹងទោះបីជាច្រើនកតាក៏ដោយបងអូនមិនបាច់ភ័យទេណាប្រហែលវិធីគុណយើងអាចគុណម្ដង2ម្ដង2គុណម្ដង2ហ្នឹងហើយបានចម្លើយគុណបន្ទាប់គុណបន្ទាប់បន្ទាប់តតគុណអស់ឥឡូវគឺចាប់ផ្ដើមគុណ2កតានេះសិន2កតានេះសិនណា2កតានេះសិនកតានេះផាត់ចោលបិទវាសិនគុណតែ2កតានេះទេអញ្ចឹងយើងមើល2កតានេះចូលប្រមូលអីអត់អត់ទេអញ្ចឹងយើងចាប់ផ្ដើមគុណតាមធម្មតាគឺគុណគ្រប់តួតួនីមួយមួយក្នុងកតាទី1ចូលតួនីមួយមួយក្នុងកតាទីទី2ឥឡូវយើងចាប់ផ្ដើមយក x គុណ x បានបាន x ការ៉េតោះបើយើងយក x គុណនឹងដក2ដក 2x អស់ហើយណាព្រោះយើងគុណមកអស់ត្រឹមហ្នឹងនៅក្នុងកតាទី2អស់ត្រឹមលេខ2ហ្នឹងហើយអញ្ចឹងនៅក្នុងកតាទី1នៅសល់តួដក1មួយទៀតអញ្ចឹងយកតួដក1គុណចូលកតាទី2ម្ដងទៀតអញ្ចឹងដក1គុណ x បានដក x ដក1គុណជាមួយដក2បងគុណសញ្ញាផងមានបងខ្លះច្រឡំដល់ឡែងសញ្ញាហ្នឹងដកគុណដកបានប៉ុន្មានបានអីបានបូកអញ្ចឹងបូកប៉ុន្មាន1គុណ2បូក2តមកនៅសល់2កតាក្រោយនេះបងអូនគុណឲ្យហើយមកគុណវាឲ្យមកយក2កតាហ្នឹងគុណ2កតាគ្នាវាក្រោយមកអញ្ចឹងចាប់ដើមគុណដូចគ្នាយើងពិនិត្យមើលទៅថាវាចូលរូបមន្តដែរអត់វាអត់ឃើញចូលរូបមន្តអីទេអញ្ចឹងយើងគុណពលាធម្មតាគុណតួនីមួយមួយនៅក្នុងកតាទី1ចូលតួនីមួយមួយក្នុងកតាទីទី2នេះយើងចាប់ដើមគុណ x គុណនឹង x x ការ៉េ x គុណដក4ដក 4x ដក3គុណជាមួយនឹង x ដក 3x ដក3គុណដក4បូក12វិញព្រោះយើងគុណសញ្ញាទៅដកគុណដកបូក3 4ដក10 12អញ្ចឹងយើងនៅសល់តែ2កតាទេបន្ទាប់ពីគុណកតាពីរជាប់ជាប់គ្នាបញ្ចូលគ្នាហើយកតាពីរនេះបញ្ចូលគ្នានៅសល់2កតាអញ្ចឹងយើងគុណតាមពិធីគុណធម្មតាយើងដូចមិញទៅដោយសារវាអត់មានចូលរូបមន្តអីទេ ប៉ុន្តែមុននឹងគុណយើងត្រូវសំគណនានៅក្នុងកតានីមួយៗហ្នឹងឲ្យវាទៅជាកតាមួយដែលសមមូលស្រេចទៅជានឹងទៀតណាចឹងដោយសារយើងពិនិត្យឃើញថាកតានេះយើងអាចយកដក2ដក x នេះដក 2x ដក x នេះយើងនៅសល់ដក 3x ចំណែក x ការ៉េនេះដដែលបូក2ដដែលកតាខាងក្រោយនេះយើងឃើញដក4ដក 3x នេះដក 4x ដក 3x បានដក 7x ចំណែក x ការ៉េដដែល12ដដែលចឹងវាបាន x ការ៉េដក 7x បូក12កន្លែងហ្នឹងគ្រាន់តែយើងបូកតួដែលដូចគ្នានៅក្នុងកតានីមួយៗចឹងបន្ទាប់ពីបូកស្រេចហើយក្នុងកតានីមួយៗចូលដោយវគ្គយើងគុណម្ដងទៀតណាចឹងយើងឃើញថាលើកនេះក្រែក្រែថងថាកតាទី1មាន3តួកតាទី2មានប៉ុន្មានតួមាន3តួដែរអញ្ចឹងយើងត្រូវគុណគ្រប់ឲ្យគ្រប់តួទាំងអស់ចាប់ដើមចេញពី x ការ៉េមុនគេតោះស្មើនឹង x ការ៉េគុណនឹង x ការ៉េ x ស្វ័យគុណ4 x ការ៉េគុណនឹងដក 7x ដក 7x គីប x ការ៉េគុណជាមួយនឹង12បូក12វាបានបូក 12x ការ៉េអស់ហើយអស់ x ការ៉េដោយសារយើងគុណបញ្ចប់ត្រឹម12ហ្នឹងចូលដល់តួបន្ទាប់ក្នុងកតាទី1គឺដក3ដក3គុណជាមួយ x ការ៉េដក 3x គីបដក3គុណជាមួយនឹងដក 7x អញ្ចឹង3គុណនឹង3បាន21ដកគុណនឹងបូកបានសំដៅដកគុណនឹងដកបានបូកអញ្ចឹងបូក21អី 21x គុណ x 21x ការ៉េដក 3x ការ៉េគុណជាមួយនឹងបូក12អញ្ចឹងវាដកប្រមាណទៅជាដក 36x អស់តួលេខ3ហើយគុណអស់ហើយបញ្ចប់ត្រឹម12ហ្នឹងចូលដល់តួលេខ2ម្ដងបូក2គុណនឹង 2x ការ៉េសំដៅបូក2គុណជាមួយនឹង x ការ៉េណាស្មើនឹង 2x ការ៉េបូក2គុណជាមួយនឹងដក 7x ដក 14x បូក2គុណជាមួយនឹង12បាទបូក24នេះយើងគុណអស់តមកបងអូនពិនិត្យមើលតួដែលដូចគ្នាមកឥឡូវយើងពិនិត្យតួស្វ័យគុណ4មុនគេម្នាក់ឯងអញ្ចឹងសរសេរដដែលមកម្នាក់ឯងតមកពិនិត្យតួគីបតួគីបមាន2តួនេះដក7ដក7ដក3អញ្ចឹងបានដកប៉ុន្មានដក10គីបតមកពិនិត្យតួការ៉េមកអានេះ12នេះ21អញ្ចឹង12បូក21 33ការ៉េតមកពិនិត្យមើលតួ x តួ x អានេះប្រហែលដក36អានេះដក14ដក36ដក14ដក50ដក 50x តមកតួចំនួនថេគឺ24ហើយយើងពិនិត្យមើលតួទាំងអស់ហ្នឹងអាចបូកដកគ្នាបានទៀតអត់អត់បានទេពួកដឺក្រេខុសគ្នាទាំងអស់នេះដឺក្រេ0ដឺក្រេ1ដឺក្រេ2ដឺក្រេ3ដឺក្រេ4ខុសគ្នាទាំងអស់បូកគ្នាអត់បានទេណានៅក្នុងឯកធាតុអញ្ចឹងចម្លើយរបស់យើងនៅសល់កន្សោមពេជ្រគណិតប៉ុណ្ណឹងគឺមាន6តួណាប៉ុណ្ណឹងចឹងថ្ងៃហ្នឹងគ្រូមានតែប៉ុណ្្នឹងទេយកមកបង្ហាញអ្នកទាំងអស់គ្នាតកតងមួយទិសដីមួយក្នុងថ្នាក់ទី9មកយើងនិយាយពីផលគុណកន្សោមពេជ្រគណិតហើយគ្រូរំលឹកឲ្យរំលឹកទៀតកុំភ្លេចអឺសេលរូបមន្តទាំង7មិញរូបមន្តពន្លាតកន្សោមទាំង7មិញក្នុងគូក្បាលយើងផងណាបើសិនជាបងអត់ចាំរូបមន្តហ្នឹងទេពេលដែលយើងធ្វើលំហាត់អត់មានកំណត់អីក្នុងការកណនាទេចឹងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះជម្រាបលាជួបគ្នាម្ដងទៀតនៅវីដេអូបន្តបន្តទៀតអរគុណជម្រាបលា។